ចឹងបានមនុស្សនឹងចែកជាជាម៉ាន5មានមនុស្សសនេរយិកោហៅថាមនុស្សនរកមនុស្សសបែតោមនុស្សប្រែតមនុស្សសតេរឆាណោមនុស្សដេរិឆានមនុស្សសមនុស្សសោមនុស្សពេញសិទ្ធសំជាមនុស្សមនុស្សសទេវោមនុស្សដែលគេគោរពរាប់អានមនុស្សដែលជាទីពឹងនៃមនុស្សទាំងឡាយណាមនុស្សមានច្រើនសន្តានអញ្ចឹងអញ្ចឹងបើប្រៀបជាមួយចាបមានពីរប្រភេទដែលអន់ជាងចាបមនុស្សសនេរយិកោមនុស្សសបែតោនឹងអន់ជាងចាបមនុស្សពីរប្រភេទដែលក្រាន់បើជាងចាបគឺមនុស្សសមនុស្សសោមនុស្សសទេវោមនុស្សមួយប្រភេទដែលស្មើនឹងចាបគឺមនុស្សសដេរិឆាណោយល់ទេណាហើយអ្នកវិនិច្ឆ័យពាក្យនឹងមិនសូវត្រូវទៀតអាធ្លាប់ឮពីមុនធ្លាប់តែជឿគេចឹងដែរគាត់ថាទៅរូបប្រែតឯណាទៅមើលទៅក្បែរផ្សារថ្មីគាត់ឃើញអ្នកសុំទានលះមហាមហ្នឹងឯងប្រែតបើដល់តែថ្មាយល់ជុំញោមយល់អីចឹងបើញោមយល់ថាអ្នកសុំទានសិតតែប្រែតអាថ្មាក៏ប្រែតដែរលោកអ្នកសុំគេដែរតាអ្នកដើរបិណ្ឌបាតហ្នឹងមិនសុំមែនទេតែប្រែតឬនរកនៅក្នុងទីនេះមិនវាស់រូបភាពខាងក្រៅទេគឺវាស់ទៅលើផ្លូវចិត្តវាស់ទៅលើការប្រព្រឹត្តដែលចាត់ឈ្មោះថាជាមនុស្សនរកហ្នឹងញាតិញោមបើប្រៀបជាមួយនរកមែនតែនអាក្រក់ជាងនរកមែនតែនពីព្រោះពិភពលោកនេះមិនដែលវិនិច្ឆ័យអន្តរាយដោយសារនរកស្រុកខ្មោចទេតែបើមនុស្សមានចិត្តនរកអាចបំផ្លាញពិភពលោកមែនទេហ្នឹងហើយមនុស្សបែបម៉េចគេហៅថាមនុស្សនរកញាតិញោមថាមើលមនុស្សបែបម៉េចនឹងមនុស្សដែលអត់មានមេត្តាធម៌មនុស្សដែលច្រើនទៅដោយអាឃាតព្យាបាទក្តៅដូចនរកទេហៅថាតោសាគិអាគិនឹងជាភ្លើងតោសៈនឹងភាពក្តៅក្នុងចិត្តនឹងហៅថាតោសាគិភ្លើងគឺតោសៈព្រះអង្គថាភ្លើងនេះក្តៅជាងភ្លើងនរកទៀតដែលថាក្តៅជាងភ្លើងនរកហ្នឹងមានន័យថាភ្លើងនរកដុតពិភពលោកនេះអត់ឆេះទេมันអាចបំផ្លាញពិភពលោកនេះទេតែបើភ្លើងតោសៈនៅក្នុងចិត្តមនុស្សអាចបំផ្លាញមនុស្សលោកបានអញ្ចឹងមែនទេអញ្ចឹងបានយើងនឹកឃើញចិត្តដល់ចូលឆ្នាំអីមានតន់ចិត្តជូរដែរទឹមភ្ជុំដែរណាណាប៉ុន្តែនឹកឃើញថាបូរាណាចារ្យយើងចេះយកក្បាលកបិលមហាព្រំយកមកមកហែហ៎ហើយក្បាលនិយាយវាចង្រៃជាងក្បាលអាត្មាទៀតចង្រៃនោះបោះទៅលើមេឃលិះរាំងភ្លៀងបោះទៅលើដីឆេះព្រៃអស់បោះទៅសមុទ្ររីងទឹកអស់លេងក្បាលអីក៏ចង្រៃជាងក្បាលអាត្មាទៀតខ្ញុំពិចារណាមើលក្បាលចង្រៃណាបើក្បាលអ្នកមានបុណ្យសុំតបោះទៅណាកើតមាសកើតពេជ្រមែនទេអីមិននាំគ្នាហែរហូតចឹងមកក្បាលចង្រៃច
ិងរៃម៉េះម៉េះអានឹងជារឿងប៉ុន្តែហៅថាជារឿងនៃរបស់វានឹងវាមានជារឿងអត្ថានរូបហើយនឹងអត្ថបដិអត្ថបដិរូបណាអត្ថបដិរូបអង់គ្លេសគេថាម៉េច figurative meaning អញ្ចឹងតំណាងជាន័យតំណាងតំណាងអីក្បាលព្រំយើងគិតមួយយ៉ាងទៀតថាបើមុខ4នេះដេកម៉េចដេកមិនក្បត់ច្រមុះមកខាងញាតិយោឯព្រំមុខ4ហ្នឹងត្រូវបានយកទៅដាក់នៅលើប្រាសាទទៀតមែនទេដូចប្រាសាទបាយ័នសបោព្រំមុខ4ហើយមុខហ្នឹងគេអត់ធ្វើឲ្យកញ្ញូវទេធ្វើឲ្យញឹមមែនទេព្រំដែលមុខកញ្ញូវទេដែលឃើញមុខកញ្ញូវទេមុខញញឹមញញឹមដោយធម៌4គឺមេត្តាករុណាមុទិតាឧបេក្ខាហើយចំជាត្រូវណាញាតិញោមហើយប្រសិនបើនៅក្នុងហិញញាតិញោមចំណាំមើលទៀតថាម៉េចក៏មុខព្រំនោះគេមិនដាក់នៅកន្លែងជើងប្រាសាទម៉េចក៏គឺទៅដាក់ខាងលើនេះចង់ទូនមានអ្នកដឹកនាំទាំងឡាយ to be a leader អ្នកដឹកនាំទាំងឡាយអង្គុយនៅលើទីខ្ពស់សំឡឹងឲ្យឆ្ងាយប្រកបដោយព្រំវិហារធម៌ប្រសិនបើអ្នកធំនោះប្រាសចាកនៅធោទាំងនេះហើយគឺពិតជាឆេះមែនតែកាលណាព្រំវិហារទាំង4នេះបានធ្លាក់ចុះពីក្នុងដៃក្នុងចិត្តរបស់អ្នកដឹកនាំហើយអ្នកដែលឆេះអ្នកដែលក្ដៅគឺប្រជារាស្ត្រឆេះឬក៏មិនឆេះសម័យពលពតឆេះអត់ឆេះអត់ឆេះរត់ចោលកន្លែងនេះភាកច្រើនឆេះណាឆេះដោយសារធ្លាក់ក្បាលព្រំពីក្នុងដៃនៃអ្នកដឹកនាំនេះជានៃពិតនៅទៅនឹងអាត្មាចឹងអាត្មាចង់រៀនអង់គ្លេសចែកគាត់អាត្មានិយាយថាវប្បធម៌ខ្មែរយើងល្អណាស់ណាពុពកបរោះយើងមិនបរៀនឲ្យការចឹងណាមកពីយើងដើរច្រឡំទៅមែនទេហ្នឹងហើយត្រូវការកាអាត្មាទៅអាមេរិកនិយាយអង់គ្លេសប៉ៃឡាន់ប៉ៃឡាន់នេះក៏ចេះនិយាយគឺងក់ក្បាលយីល្អហ្នឹងហើយមានរឿងល្អច្រើនណាស់ហើយកាលណាបើពាក់ប៉ុណ្្នឹងប្រវត្តិសាស្ត្រវិញញាតិខ្ញុំយើងនិយាយអត់មានខ្មាស់គេទេអត់មានខ្មាស់គេទៅណាក៏អាត្មាអួតទេគ្រូវត្តរបស់ខ្មែរអាត្មាមើលក្នុងអដិញអ៊ីនធឺណិតលេងស្រាប់តែអង្គរវត្តអ៊ីនវៀតណាមអីហ៎លោកទៅដាក់ពីកាលចេះអានឹងវាត្រូវពឹងពាក់យើងទាំងអស់គ្នានឹងហើយយើងអត់មានខ្មាស់ហើយមិនបាច់ពីណាមិនបាច់ភ័យឯគេថាចុះបើថៃគេថាបោះគេដែរចុះបើបងប្អូនវៀតណាមយើងនឹងគេថាបោះគេដែរតើធ្វើយ៉ាងម៉េចទៅថាវាអត់មានយ៉ាងម៉េចឯប្រវត្តិសាស្ត្រមានគឺវាអាស្រ័យលើកូនខ្មែរយើងជាអ្នកជួយផ្សាយជាអ្នកជួយណែនាំគេឲ្យដឹងហើយប្រវត្តិខ្មែរ empire ខ្មែរដែលអាណាចក្រខ្មែរតាំងពីមុនប្រទេសយួនប្រទេសសៀមអត់តាន់មានអង្គរវត្តមានតាំងពីនងម៉េះប្រវត្តិសាស្ត្រចិនអ្នកប្រាជ្ញចិនក៏ដឹងអញ្ចឹងណាអាស្រ័យលើយើងទាំងអស់គ្នានឹងឯងញាតិញោមទាំងអស់គ្នានឹងឯងអញ្ចឹងបានពាក្យបុរាណយើងនិយាយថាផ្លត់អវ័យផ្លត់ចុះកុំឲ្យតែផ្លត់ជាតិនឹងអញ្ចឹងវានៅលើយើងម្នាក់ម្នាក់ទាំងអស់គ្នា
ហើយដូចជាប្រទេសជាតិយើងនឹងគឺចាំបាច់ណាស់ត្រូវការយើងទាំងអស់គ្នាដូចពេលដែលមានអ្នកជំងឺត្រូវការចាំបាច់ណាស់ពេទ្យមនុស្សដែលកំពុងតែខ្វះទីពឹងគឺចាំបាច់ត្រូវការអ្នកជាទីពឹងហើយបើថាប្រទេសយើងសុខសានត្រានលែងមានបញ្ហាអីមានការងារគ្រប់គ្រាន់ឯងយើងក៏មិនបាច់និយាយអីម៉ាត់ទេប៉ុន្តែដោយសារអញ្ចឹងឯងតែត្រូវការចាំបាច់យើងទាំងអស់គ្នាកុំលាក់មុខញញឹមអាត្មាមានមោទនភាពឃើញក្មេងៗរៀនជាប់បួកទៅបរទេសអីគាត់ប្រកាសថាគាត់ជាកូនខ្មែរអីអីចឹងថាវាសុបាយចិត្តមកសុបាយចិត្តញញឹមសុបាយចិត្តទេចឹងណាហ្នឹងហើយយើងនាំគ្នាបំបត្តិវប្បធម៌មួយអាវប្បធម៌ក្តិចត្រួយវប្បធម៌ក្តិចត្រួយកុំអោយតាណាលូតបន្តិចគឺតែចន់ក្តិចឆ្លិចឆ្លីចោលទៀតត្មងអាធ្លាប់មើលសភើប្រវត្តិសាស្ត្រមួយថាចរិតខ្មែរធម្មតាថាអានឹងចរិតខ្មែរបលាយកាត់ទេបើចរិតខ្មែរអង្គរមិនអញ្ចឹងទេមែនទេបើចរិតខ្មែរអង្គរក្តិចគ្នាអញ្ចឹងមិនមែនធ្វើអង្គរកើតទេនឹងអញ្ចឹងសម្បូរដោយភាពចំណែនសម្បូរដោយខ្លាចគេក្រនបើជាងធ្វើម៉េចយើងទៅមុខរួចហេតុថ្មាមកអូស្ត្រាលីលើកទី1ណាលឺញាតិញោមម្នាក់គាត់និយាយពីការលើកទឹកចិត្តមនុស្សប៉ុន្តែថ្មាមិនបានឃើញផ្ទាល់ទេប៉ុន្តែញាតិញោមគាត់និយាយប្រាប់កូនក្មេងអាយុ4ឆ្នាំ5ឆ្នាំហ្នឹងគាត់គូគំនូររូបក្តាមមួយប៉ុន្តែអត់ស្អាតទេប៉ុន្តែមើលទៅស្គាល់ថាជាក្តាមគេយកទៅលក់ជាការគេឲ្យ50ដុល្លារអីក៏មាន100ដុល្លារក៏មានគេសរសើរមិនបានគេសរសើរគេប៉ាន់អាយុក្មេងតើបតែអាយុប៉ុណ្ណឹងគាត់ចេះគូប៉ុណ្ណឹងបើគាត់រៀនតទៅទៀតមិនដឹងថាគូស្អាតប៉ុណ្ណាមួយតែអាយុ10ឆ្នាំតម្រុំតែអាយុ20ឆ្នាំនឹងគេវិធីសាស្ត្រនៃការលើកទឹកចិត្តជំរុញមនុស្សពាក្យសរសើរនិងពាក្យនិន្ទាមានឥទ្ធិពលញាតិញោមមានឥទ្ធិពលបើយើងសរសើរចំមនុស្សដែលគួរសរសើរហើយបើយើងនិន្ទាឲ្យចំមនុស្សដែលយើងគួរនិន្ទាពាក្យទាំងពីរនេះមួយវាខ្លាយទៅជាថ្នាំកម្លាំងមួយទីវាខ្លាយទៅជាវាក់សាំងការពារយើងនិន្ទាចំអំពើដែលគួរនិន្ទាមានន័យថាយើងចូលរួមបង្អាក់អំពើទុច្ចរិតកុំឲ្យវារីករាលដាលនៅក្នុងសង្គមរបស់យើងយើងសរសើរមនុស្សល្អដែលគួរសរសើរមានន័យថាយើងគ្រប់គ្រងអំពើល្អឲ្យរីករាលដាលនៅក្នុងសង្គមតែបើយើងទូនមានខុសសរសើរខុសរិះគន់ខុសព្រះអង្គថាធ្លាក់នរកដូចគេច្រានទម្លាក់ព្រោះអែតអីអំពើគួរតែទេសដៀលសោះយើងទៅជាសរសើរមានន័យថាយើងឲ្យកម្លាំងដល់មនុស្សអាក្រក់ធ្វើល្អតទៅទៀតអរឿងដែលគួរសរសើរសោះស្រាប់តែយើងទៅនិន្ទាមានន័យថាយើងបន្តុចបង្អាក់សកម្មភាពដែលល្អនឹងមិនឲ្យរីករាលដាលនឹងចឹងមកនិយាយតិចទៀតទៅទុកឱកាសឲ្យញាតិញោមបើមនុស្សសៈនេរយិកោអំបញ្ញមិញហ្នឹងគឺសំដៅទៅដល់មនុស្សដែលប្រាសចាមេត្តាធម៌គ្មានចិត្តអាណិតអាសូរមិនមានការសងគ្រោះក្តៅជានិច្ចណាងប់ងប់ទៅឲ្យតែអញរស់សបោអីចឹងហ្នឹងហើយសបោច្រើនហ្នឹងហើយ
មនុស្សបែបហ្នឹងមនុស្សសនេរយិកោហ្នឹងតើញាតិញោមអាចឃើញនៅក្នុងតែអ្នកក្រលហេមលហាមឬក៏អ្នកដែលមានស្ដុកស្ដំហ្នឹងអាចជាមនុស្សនរៈដែរអាចទេអាចទេពីព្រោះអត់វាស់ខាងក្រៅទេវាស់កម្រិតចិត្តខាងក្នុងតាមួយទៀតមនុស្សសពេតោប្រែតគឺជាសត្វមួយយ៉ាងដែលលហេមលហាមលហេមលហាមចិនិចប៉ុន្តែគាត់យល់ពីពាក្យថាប្រែតថាលហេមលហាមអញ្ចឹងគាត់ថាមនុស្សសុំទានមនុស្សលហេមលហាមហ្នឹងឯងមនុស្សប្រែតមិនមែនទេមនុស្សប្រែតគឺមនុស្សដែលសម្បូរទៅដោយលោភៈសម្បូរទៅដោយអភិជ្ឈាការសម្លឹងរំពេចង់បានរបស់អ្នកដោដតីវាអត់ឆ្អែតអត់ឆ្អែតទេហើយប្រែតហ្នឹងមិនមែនតែញាតិញោមទេលោកក៏មានប្រែតដែរតដើមគ្នាដោយសារលៀបសការៈនឹងមិនមែនលោកតដើមគ្នាទេប្រែតតដើមគ្នាមិនមែនលោកយើងនេះទេអាត្មាថាចិត្តប្រែតអញ្ចឹងចិត្តប្រែតហ្នឹងមានទាំងលោកមានទាំងក្រហោះមានទាំងអ្នកធំមានទាំងអ្នកតូចអញ្ចឹងបានអតីតប្រធានាធិបតីមួយគាត់នឹងប្រាក់ខែគាត់ដូចជា12,000ចេះមិនដឹងទេ10,000គាត់ដាក់ទៅក្នុងសង្គមញាតិញោមគាត់ចាយតែអាកតុយឯងហើយឡានគាត់នឹងថ្លៃម្ដល់5,000ឯងឡានគាត់លោកកចាហើយគាត់ទៅនៅជាមួយប្រពន្ធគាត់ដាំតំដាំអីជុំវិញផ្ទះហើយល្បីឈ្មោះថាជាប្រធាននាយធិបតីក្រជាងគេលើពិភពលោកបានពាក្យគាត់9ឃ្លាដែលអាត្មាអាននៅចាំខ្លះគាត់ថាគេថាខ្ញុំក្រព្រោះគេមិនយល់អត្តន័យនៃពាក្យថាក្រគេថាខ្លួនគេមានក៏ព្រោះតែគេមិនយល់អត្តន័យនៃពាក្យថាមានមានន័យថាម៉េចអត្តន័យនៃពាក្យថាក្រគឺមនុស្សមិនចេះគ្រប់តែខ្ញុំអត់ខ្វះអីផងហ្នឹងក្នុងចិត្តខ្ញុំខ្ញុំដឹងថាខ្ញុំមានជាងគេតែអ្នកមើលមកខ្ញុំថាខ្ញុំក្រជាងគេញាតិញោមយល់ទេយល់ទេមើលអ្នកមានខ្លះផ្ទះមានគ្រប់ខេតបើនិយាយស្រុកខ្មែរវិឡាមានគ្រប់ខេតទីបំផុតក្រជាងអ្នកក្រទៀតពូទៅយកដីអ្នកក្រញាតិញោមគិតអត់មែនទេណាយើងមើលពីក្រៅលហឹកណាប៉ុន្តែខណៈដីអ្នកក្រក៏ឃ្លានដែរអ្នកក្រគ្នាមានតែផ្ទះមួយមានដីតែមហិតថាដាំនេះដាំនោះនោះទៅយករបស់គ្នាដែរទៅវាក្រជាងអ្នកក្រទេសណ្ដានខាងក្នុងហ្នឹងក្រជាងពួកគាត់ក៏ត្រូវការរបស់គាត់ក៏មិនដែរទៅត្រូវការរបស់គេផងហ្នឹងអ្នកក្រហើយដល់យើងទៅត្រូវការបើទៅត្រូវការអ្នកមានដូចគ្នាទៅអាហ្នឹងគ្រាន់បើបន្តិចលេងទៅត្រូវការប្រជាជនអ្នកក្រញាតិញោមដែលលឺដែរដែលលឺដែរអាត្មាគ្មានទៅកោតអីទេឃើញទៀតហ្នឹងអញ្ចឹងញាតិញោមពាក្យថាមានឬក្រនៅក្នុងទីនេះសំដៅទៅលើផ្លូវចិត្តបើចិត្តយើងគ្រប់មានក្រអីទៀត
ដូចអាត្មាពេលនេះចឹងអាត្មាមានក្រប្រពន្ធទេព្រោះអត់តន់ចង់បានឲ្យតែមានចិត្តចង់បានមានតែខ្វះប្រពន្ធមួយមែនអត់មែនអត់យល់ឲ្យតែមានចិត្តថាចង់បានមានតែខ្វះមួយតែបើថាអត់តន់ចង់បានមានតែគ្រប់ហើយកន្លោះតាំងពី20មកដល់40ហើយអត់តន់ខ្វះប្រពន្ធឯមួយពាក្យថាក្រគឺនៅលើអវ័យដែលយើងត្រូវការឲ្យវាអត់ហ្នឹងឯងឯងចេះតែចង់ទៅចេះឈប់ហើយដល់តែនិយមន័យនៃពាក្យថាមាននៅក្នុងធម៌គឺសន្តោសៈហៅថាសន្តោសសន្តោសសន្តោសមានន័យថាចេះត្រេកអរដែរមិនមិនចេះត្រេកអរទេប៉ុន្តែត្រេកអរចំពោះរបស់ដែលគួរត្រេកអរមានប្រពន្ធត្រេកអរជាមួយប្រពន្ធមានប្តីត្រេកអរជាមួយប្តីជាមួយកូនជាមួយទ្រព្យសម្បត្តិជាមួយការងារដែលយើងខិតខំធ្វើបានប៉ុណ្ណាលទ្ធផលរបស់វាប៉ុណ្ណាត្រេកអរប៉ុណ្ណឹងនឹងឯងជាសេចក្តីគ្រប់គ្រាន់របស់យើងនឹងឯងនឹងឥឡូវញាតិញោមអាចច្បាស់ទេថាតើមនុស្សប្រេតសំដៅដល់មនុស្សសុំទានលះហិមលះហាំក្បែរផ្សារថ្មីស្រុកយើងហ្នឹងឬក៏យ៉ាងម៉េចមនុស្សបែបណិចគេហៅថាមនុស្សប្រេតចិត្តលោភលន់មិនចេះគ្រប់គ្រាន់អាចិត្តចង់បានហើយពឹងផ្អែកទៅលើការងាររបស់យើងមិនហៅថាមនុស្សប្រែទេពពុទ្ធឲ្យយើងរស់នៅតាមសម្មាអាជីវៈឲ្យយើងប្រឹងឲ្យយើងធ្វើហើយយើងប្រឹងប្រែងចង់បានប៉ុណ្ណាចង់ទៅប៉ុន្តែឲ្យវាតាមកម្រិតនៃការងារដែលយើងធ្វើបានរបៀបហ្នឹងមិនហៅថាមនុស្សប្រែទេមនុស្សប្រែមានន័យថាឃ្លានហួសរឿងដែលគួរចង់បានហ្នឹងហៅថាមនុស្សប្រែអញ្ចឹងស្ដេចអាចខ្លាយជាប្រែតទេអាចអាចឲ្យតលប់លន់ចង់បានប្រពន្ធគេប្រែតហើយមានស្ដេចខ្លះប្រែតចឹងដែរតើអាត្មាអានប្រវត្តិពីមុនពីមុននេះហ្នឹងហើយណាដូចរឿងម៉ាក់ថើងអីអីព្យាណយហ៎ខ្វះអីមាននំម្នាងពេញតវាំងទៅចង់បានប្រពន្ធគេហ្នឹងប្រែតវាលហាមហ៎ណាប្រែតរស់មានប្រែតដល់ងាប់ហ្នឹងចឹងអទី3មនុស្សសតិរិឆានោគឺជាមនុស្សសម្បូរទៅដោយមោហៈការមិនដឹងគុណទោសមិនដឹងអ្វីល្អអ្វីអាក្រក់វិនិច្ឆ័យមិនដឹងហេតុផលច្បាស់លាស់វងវែងហៅថាមនុស្សសតិរិច្ចឆានអញ្ចឹងមានគ្រប់ឋានៈទាំងអស់ញាតិញោមហើយមនុស្សដែលទៅជាមនុស្សសទេវតាមនុស្សដែលមានធោសរនៅក្នុងចិត្តខ្មាស់បាបខ្ពើញខ្ពើមបាបធម្មតាយើងដឹងថាទេវតាធំក្លិនអាក្រក់អត់បានទេដូចប្រៀបធៀបហ៎ប្រៀបធៀបថាក្លិនមនុស្សយើងនឹងស្អុយទៅលើ100យោជន៍ទេវតាគេមកទេហ្នឹងហើយស្អុយឆ្ងាយម៉េះហើយយើងជាកោបគ្នាឯងហ្នឹងហើយគេខ្ពើមរបស់មិនល្អប៉ុន្តែប្រៀបធៀបម្យ៉ាងទៀតអ្វីដែលមនុស្សទេវតាខ្ពើមបំផុតគឺអំពើទុច្ចរិតមានហិរិ
អោតតាប់បាទឃើញហិរិគឺការខ្ពើមរអើមហើយនឹងអោតបៈខ្លាចសេចក្តីនេះមានឧបមា2ខ្ពើមបាបខ្លាចបាបនឹងខុសគ្នាចេះត្រង់ថាឃើញអំពើទុច្ចរិតនឹងមួយដូចដុំដែកប៉ុន្តែដុំដែកតិចប៉ុន្តែវាប្រឡាក់លាមកខ្ពើមហ៎ខ្ពើមមួយទៀតដុំដែកស្អាតប៉ុន្តែវាឆេះវាក្តៅអានឹងគឺអតបៈណាខ្លាចហើយនឹងខ្ពើមអញ្ចឹងមនុស្សដែលមានចិត្តអំខ្ពើមហើយនឹងស្អប់អំពើទុច្ចរិតទុច្ចរិតដែលគួរស្អប់គួរខ្ពើមនឹងគឺទុច្ចរិតរបស់ខ្លួនឯងដែលគួរស្អប់ដែលគួរខ្ពើមនោះណាហើយម្យ៉ាងទៀតដែលឈ្មោះថាជាមនុស្សទេវតាគឺជាមនុស្សជាទីពឹងអាស្រ័យរបស់មនុស្សទូទៅមនុស្សនឹងតែងតែយកសេចក្តីទុក្ខរបស់អ្នកដតីមកដាក់ក្នុងខ្លួនមានខ្លួនឯងជាឧបមាមនុស្សបែបហ្នឹងដែលយើងត្រូវការយើងមិនមែនត្រូវការទេវតាលើមេឃទេញាតិញោមមកថ្ងៃនេះញាតិញោមមកសិតតែចេះនិយាយភាសាខ្មែរយើងហើយនឹងស្គាល់ប្រទេសយើងច្បាស់បានស្មាននិយាយដូចប្រទេសយើងញាតិញោមត្រូវការទេវតាលើមេឃឬក៏ត្រូវការមនុស្សទេវតាចាំបាច់ណាស់ត្រូវការមនុស្សទេវតាទេវតាលើមេឃអត់ចេះច្បាប់ទេអត់ចេះសិទ្ធិមនុស្សទេអត់ចេះ accounting law អីអត់ចេះទេគ្មានចេះរស់ស៊ីអីទេទេវតាលើមេឃអាងតបុនស្រាប់ស្រាប់ប្រពន្ធហប់រយនោះរវល់ម៉េះម៉េះមកជួយយើងម៉េចប្រអិននេះលឺថាប្រពន្ធហប់កោតនោះអូខ្វល់ខ្វាយតែរឿងរាប់ប្រពន្ធមែនតែនទៅមនុស្សដែលគេរីកចម្រើនដូចអូស្ត្រាលីក៏ដោយអាមេរិកាំងក៏ដោយប្រទេសគេជឿនលឿនទាំងឡាយគេពឹងមនុស្សទេវតាមនុស្សដែលមានចិត្តសង្គ្រោះមនុស្សដែលមានចិត្តជួយមនុស្សនឹងទេដែលយើងត្រូវការពឹងទេវតាលើមេឃចាប់ហើយមែនទេញាតិញោមដូចញាតិញោមបានវីសាមកកន្លែងនេះអីពឹងមនុស្សទេវតាហើយពឹងមនុស្សហើយពឹងបានហ្នឹងហើយយើងនៅនេះមានសមាគមខ្មែរមានស្អីស្អីជួយមានប្រសងមានស្អីជួយគ្នាសើតមនុស្សជួយមនុស្សប៉ុន្តែកាលណាយើងមិនព្រមយល់ពីជីវិតសាមញ្ញធូរសាមញ្ញហ្នឹងយើងចេះតែគិតនៅរឿងដែលយើងគិតអត់ឃើញហល់ថ្ងៃតែភ័យមែនទែនទៅរកកន្លែងងឹតទៀតទៅកន្លែងបិទភ្នែកទៅចេះមែនទេសបោហ៎អញ្ចឹងបានអាត្មាថ្ងៃណាអាត្មាថាសង្គមនេះយូរយូរដូចសង្គមខ្មោចធៀបពិតពេលយើងមានរឿងយើងមិនត្រូវរលយើហ៎មិនត្រូវរមេធាវីមិនត្រូវរអីមានអាណាទៅពឹងខ្មោចមកកាត់ក្តីមិនធៀបពិតរឿងសាមញ្ញសោះប៉ុន្តែយើងចូលរត់ទីពឹងរត់ទៅអាកន្លែងរត់ឃើញមកដោយអាត្មាថារឿងអ្នកតារឿងស្អីមានគេប្រតិកម្មច្រើនគេថាណែកុំនិយាយលេងអ្នកតាឃ្លៀងមឿងជាវីរៈបរិសរបស់យើងណាថ្មថាល្អហើយដែលយើងចេះនឹកឃើញវីរៈបរិសវីរៈបរិសខ្មែរមានច្រើនណាមិនក៏មិននឹកផងមកពីវីរៈបរិសមិនបានខ្លាយជាអ្នកតាមែនអត់មែនអត់ឧទាហរណ៍ដូចអុកញ៉ាក្រឡាហោមគង់ក្លាមស្គាល់ផងអ่าដូចជាក
ឡងទៅនឹងសមាគមអាស៊ានបានរើសមនុស្សម្នាក់ថាជាវីរៈបរិសរបស់ខ្មែរញាតិញោមស្គាល់អត់អត់ស្គាល់លីងនឹងអុកញ៉ាសឿនគុយកម្ពុជាក្រោមនឹងសមាគមអាស៊ានបានបោះឆ្នោតបានសម្លេងភាគច្រើនថាគាត់នឹងគឺជាវីរៈបរិសរបស់ខ្មែរប៉ិនមានណាទៅសូវនឹកឃើញព្រោះអត់បានខ្លាយជាអ្នកតាបើខ្លាយជាអ្នកតាមើលយាយម៉ៅអីមើលស្គាល់លើនេះមិនមែនឈ្មោះថាឲ្យតម្លៃអ្នកប្រាជ្ញឬក៏ឲ្យតម្លៃអ្នកតស៊ូទេនៅតែគិតប្រយោជន៍ខ្លួនឯងដល់ដែលអញ្ចឹងបានកាលវ័យមួយសៀមហ៎រឿងព្រះវិហារនោះញាតិញោមអាត្មានៅពោសត្វអាត្មាដឹងថានិយាយពីធូបហុយមុខអ្នកតាឃ្លាំងមើលនោះព្រោះគាត់ដកដង្ហើមរួចខាងតាហានខាងរដ្ឋាភិបាលនោះក៏ទៅធ្វើពិធីឲ្យឃ្លាំងមើងទៅជួយមើលព្រំដែនរីឯយាយនៅផ្សារនេះរឿងប្តីរបស់គាត់សោះគាត់ទៅហៅឃ្លាំងមើងមកវិញឲ្យជួយមកមើលតប៉ែតនឹងថាគ្រប់រឿងអ្នកចាក់កតុយលេខក៏ទៅសុំនឹងអាត្មាអញហើយបាទអាត្មាជាឃ្លាំងមើងមែនណាគ្មានសេចក្តីសុខសោះឡើយវាអត់បានសម្រាកកាន់តែរឿងគេឆ្លោះគ្នាអង្សងសាគេនោះក៏គេទៅប្តឹងក្លៀងមឿងទៅនឹងមិនងាយមានអ្នកណាទៅដល់នឹកគុណថាខ្ញុំអរគុណចំពោះវីរៈបរិសដែលបានលះបង់ជីវិតចំពោះជាតិចំពោះអីខ្ញុំនឹងតាំងចិត្តរក្សាវប្បធម៌ប្រពៃណីទឹកដីនេះឲ្យគង់វង្សតទៀតគ្មានមានតែសុំកតុយលេខមែនអត់ឬអាត្មាចេតថាញាតិញោមអញ្ចឹងហ្នឹងสันสันบาล